Radio Free Asia កងកម្លាំងការពារព្រំដែននៃប្រទេសវៀតណាមបានរារាំងតំណាងរាស្ត្រគណបក្សសំរងស៊ីចំនួន19រូបនិងមន្ត្រីមួយចំនួនទៀតខណៈដែលអ្នកតំណាងរាស្ត្រនិងមន្ត្រីទាំងនោះប៉ុនប៉ងទៅពិនិត្យតម្រុយបង្គោលព្រំដែនលេខ103ក្នុងស្រុកមេមត់ខេត្តកំពង់ចាមកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2010។ ការរារាំងត្រូវបានធ្វើឡើងនៅចន្លោះទីស្នាក់ការត្រួតពិនិត្យច្រកទ្វារតំបន់ព្រំដែនដូនរតនិងតម្រុយបង្គោលព្រំដែនលេខ103ស្ថិតក្នុងភូមិដូនរតឃុំរូងស្រុកមេមត់អស់រយៈពេលប្រមាណ30នាទី។ ប្រធានក្រុមអ្នកតំណាងរាស្ត្រគណបក្សសំរងស៊ីលោកសុនឆៃថ្លែងថាវៀតណាមបានរំលោភលើបូរណភាពទឹកដីកម្ពុជាព្រោះកងកម្លាំងការពារព្រំដែនវៀតណាមបានចូលមកឃាត់តំណាងរាស្ត្រនិងមន្ត្រីខ្មែរនៅលើទឹកដីខ្មែរ។ បើភាគីវៀតណាមមានការអាចកំបាំងមិនឲ្យគណៈពុទ្ធភូយើងបានទៅឃើញគ្រាន់តែតម្រុយនោះអានឹងអាចជាបញ្ហាមួយរឹតតែធ្វើឲ្យមានការសង្ស័យមន្ទិលកាន់តែខ្លាំងហើយមន្ទិលកាន់តែខ្លាំងហើយថាមានអាចកំបាំងអីបានជាមិនឲ្យយើងទៅមើលតម្រុយហ្នឹង។ ទោះយ៉ាងណាអភិបាលខេត្តកំពង់ចាមលោកហ៊ុននេងអះអាងថាភាគីវៀតណាមបានធ្វើការរារាំងព្រោះអ្នកតំណាងរាស្ត្រនិងមន្ត្រីគណបក្សសំរងស៊ីបានចូលក្នុងទឹកដីវៀតណាមហើយថាក្រុមអ្នកតំណាងរាស្ត្រនិងមន្ត្រីទាំងនោះមិនស្គាល់ទីតាំងភូមិសាស្ត្រនៃតំបន់នោះឡើយ។ មុននឹងទៅមើលតម្រុយបង្គោលព្រំដែនលេខ103នៅឃុំរូងក្រុមអ្នកតំណាងរាស្ត្រនិងមន្ត្រីគណបក្សសំរងស៊ីបានទៅពិនិត្យបង្គោលព្រំដែនកម្ពុជាវៀតណាមលេខ108និង109ក្នុងឃុំដាស្រុកមេមត់ដែលនៅទីនោះលោកសុនឆៃថ្លែងថាភូមិចំនួន14នៅស្រុកមេមត់ត្រូវបាត់បង់ក្នុងការបោះបង្គោលព្រំដែនដោយលោកសំអាងលើផែនទីដែលអាជ្ញាធរស្រុកមេមត់កំពុងតែប្រើប្រាស់និងការជួបផ្ទាល់ជាមួយមន្ត្រីអាជ្ញាធរនិងប្រជាពលរដ្ឋមួយចំនួន។ ប្រជាពលរដ្ឋរស់នៅក្នុងឃុំដាអ្នកស្រីយ៉ែមមួនបានឲ្យដឹងថាដីចុងក្រោយរបស់អ្នកស្រីទំហំ1ហិកតាកន្លះត្រូវបាត់បង់។ ឥឡូវបាត់បង់ទឹកដីទៀតខ្ញុំមិនដឹងបានដីណាធ្វើទេបាទអាលីងហើយដល់ហើយលើកទី2នេះឆ្នាំមុននោះគេយកខាងក្បាតនោះអស់8ហាត់រួចហើយដល់ឥឡូវមកយកលើកទី2ទៀតអាលីងទៀតខ្ញុំបានអី។ ស្ត្រីឈ្មោះសោមភីរស់នៅភូមិដូនរតឃុំរូងរៀបរាប់ថាដីរបស់អ្នកស្រីប្រហែល1ហិកតាកន្លះត្រូវបាត់បង់ហើយបច្ចុប្បន្នកសិករវៀតណាមកំពុងតែធ្វើស្រែនៅលើដីនោះ។ អាស្រែក៏លេចឃើញនោះអាព្រៃតតុងតកើតនោះស្រែខ្ញុំចាយួនយកអស់ហើយនៅទីប៉ុណ្ណឹងឲ្យបានខ្ញុំណាខ្ញុំបានស្រែមួយនេះកូននេះជាលងវត្តនេះនឹងខ្ញុំជម្រាបប្រាប់ក្មួយនៅទីប៉ុណ្ណឹង។ ប្រធានគណៈកម្មការព្រំដែនខ្មែរនៅប្រទេសបារាំងលោកសៀនពេងសែមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាមិនត្រូវប្រងើយកន្តើយចំពោះប្រជាពលរដ្ឋដែលបាត់បង់ដីធ្លីដោយសារការបោះបង្គោលព្រំដែននោះទេ។ លោកសៀនពេងសែបន្ថែមថាដើម្បីរក្សាបាននូវបូរណភាពទឹកដីលោកសូមឲ្យរដ្ឋាភិបាលកម្ពុជាគោរពសន្ធិសញ្ញាក្រុងប៉ារីនិងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាហើយសន្ធិសញ្ញាក្រុងប៉ារីអាចតម្រូវឲ្យលុបចោលនៅសន្ធិសញ្ញាទាំងឡាយណាដែលប៉ះពាល់ដល់បូរណភាពទឹកដីកម្ពុជា។ ខ្ញុំបាទអួនឈិន វិទ្យុអាស៊ីសេរីពីស្រុកមេមត់ខេត្តកំពង់ចាម។